សុំជម្រាបសួរលោកអ្នកនាងកញ្ញាជាទីមេត្រីឆ្នាំស្ថានទូតប្រវត្តិយើងខ្ញុំនឹងធ្វើការលើកឡើងយកព័ត៌មាននៃតេតងទៅនឹងពាណិជ្ជកម្មច្បាស់ច្បាស់ហើយពីស្រីអូនចេញមុខធ្វើការបោះស្រាយជូនសាធារណជនក្រោយពីមានការផ្សព្វផ្សាយបំភ្លឺការពិតលើផលិតផលអាហារបំពន់សុខភាពកូស៊ីឆ្នាំស្ថានទូតប្រវត្តិយើងខ្ញុំនឹងធ្វើការលំអិតព័ត៌មាននេះបាទក្រុមហ៊ុនសម្រាប់ធម្មជាតិសុំជម្រាបសាធារណជននិងបណ្ដាញសារព័ត៌មានទាំង
លិខិតដែលចេញដោយក្រសួងពាណិជ្ជកម្មនេះជាលិខិតដែលមានក្របខណ្ឌគតិយុត្តចាស់លិខិតរដ្ឋបាលសម្រាប់ស្នើសុំសហការចំពោះការត្រួតពិនិត្យសុខភាពនិងឯកសារផលិតផលរវាងក្រសួងសុខាភិបាលនិងក្រសួងពាណិជ្ជកម្មតែប៉ុណ្ណោះក្រុមហ៊ុនសម្រាប់ធម្មជាតិក៏បានទៅបំភ្លឺនឹងសហការផ្ដល់ព័ត៌មានក៏ដូចជាផ្ដល់ឯកសារពាក់ព័ន្ធនានាជូនក្រសួងពាណិជ្ជកម្មនិងក្រសួងសុខាភិបាល តាំងពីខែមករាឆ្នាំ2021រួចរាល់អស់ហើយសូមបញ្ជាក់ផងដែរថាផលិតផលបំប៉នបរិហាបំប៉នសុខភាពកូស៊ីព្រីមៀមស្ពីរូលីណេរបស់ក្រុមហ៊ុនសម្រាប់ធម្មជាតិទទួលបានវិញ្ញាបនបត្របញ្ជីការឱសថបំប៉នសុខភាពដែលចេញដោយក្រសួងសុខាភិបាលដែលមានបញ្ជីការលេខខេមអិនសូនពី58អាយអេច18 ចូលនៅថ្ងៃទី7ខែកុម្ភៈឆ្នាំ2019សេចក្តីដូចបានជម្រាបជូនខាងលើសូមសាធារណជននិងបណ្ដាសាព័ត៌មានទាំងអស់ជ្រាបកុំមានការភ័ន្តច្រឡំតាមការផ្សព្វផ្សាយមិនពិតដែលមានចេតនាមូលបង្កាច់បង្ខូចឬក៏ភ័ន្តច្រឡំមកលើក្រុមហ៊ុនសម្រាប់ធម្មជាតិបន្តទៅទៀតបាទនៅក្នុងនេះគឺយើងឃើញថាមករយៈពេលមុននោះគឺមានការភ័ន្តច្រឡំតាក់ទងទៅនឹង ក្រុមហ៊ុនសម្រាប់ធម្មជាតិថាមានការខ្លាញ់បន្លំឬក៏មានការបោកបញ្ឆោតអតិថិជនរបស់ខ្លួនអញ្ចឹងណាបាទក្រុមហ៊ុនសម្រាប់ធម្មជាតិសូមគោរពជូនអតិថិជនមេត្តាជ្រាបថាពេលទិញផលិតផលសូមកុំភ្លេចរកមើលលេខបញ្ជីការដែលនៅលើកំប៉ុងបាទសម្បកកំប៉ុងផលិតផលស្រាប់បើមិនឃើញមានលេខបញ្ជីការទេសូមអតិថិជនកុំមានការទិញឲ្យសោះ បាទនេះគឺជាការបញ្ជាក់របស់ក្រុមហ៊ុនសម្រាប់ធម្មជាតិបាទអញ្ចឹងព័ត៌មាននេះខ្ញុំបានលើកឡើងនេះក៏សូមបញ្ចប់ដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច Like ជា Share និងចុច Subscribe លើ Channel Stand Up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា